សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ໃນព័ត៌មានដាច់ដោយឡែកមួយទៀតឲ្យដឹងថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលើកទឹកចិត្តឲ្យគណៈកម្មាធិការជាតិប្រឆាំងទីរុណកម្មធ្វើការដោយឯករាជ្យមិនញញើតនិងមន្ត្រីស្ថិតនៅក្រោមសម្ពាធស្ថាប័នណាមួយឡើយមន្ត្រីគណៈកម្មាធិការជាតិប្រឆាំងអំពើទីរុណកម្មអះអាងថាស្ថាប័ននេះមិនដែលរងសម្ពាធពីស្ថាប័នណាទេតែអ្នកឃ្លាំមើលថាស្ថាប័ននេះនៅមិនទាន់ឯករាជ្យនៅឡើយទេសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នក
ហើយសំណងអំពីរឿងនេះគឺជាការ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 សំណងអំពីរឿងនេះគ
ត្រួតពិនិត្យទៅលើអំពើទុរនកម្មមិនថិតក្រោមការបញ្ជារបស់រដ្ឋាភិបាលទេបើមានអំពើធ្វើទុរនកម្មគឺគណៈកម្មការនេះត្រូវតែឆ្លោះបញ្ចាំងការពិតដោយមិនខ្លាចញើតឬក៏មិនថិតក្រោមសម្ពាធណាមួយរបស់រដ្ឋាភិបាលជាការពិតហើយគឺថាមិនខុសអីពីស្ថាប័នតុលាការទេខាងរដ្ឋបាលហិរញ្ញវត្ថុគឺជាការគ្រប់គ្រងឬក៏ចាត់ចែងគ្រប់គ្រងដោយរដ្ឋាភិបាលប៉ុន្តែសម្រាប់ការកាត់សេចក្តីការកាត់សេចក្តីគឺត្រូវតែមានភាពឯករាជ្យហើយយុត្តិធម៌មិនត្រូវថិតក្រោមសម្ពាធណាមួយនោះទេថ្លែងក្នុងពិធីប្រកាសចូលកាន់មុខតំណែងបំពាក់ឋានន្តរស័ក្តិនិងគ្រឿងអេសារាយុសជូនមន្ត្រីគណៈកម្មាធិការជាតិប្រឆាំងទុរណកម្មនៅព្រឹកថ្ងៃទី11សីហានៅទីស្តីការក្រសួងមហាផ្ទៃលោកសខេងក៏ជំរុញឲ្យគណៈកម្មការជាតិប្រឆាំងទុរណកម្មត្រូវចុះពិនិត្យនៅតាមពន្ធនាគារនិងមន្ទីរឃុំឃាំងទាំងអស់ដោយមិនចាំបាច់ជូនដំណឹងមុនបំពេញភារកិច្ចទូនេតិរបស់ខ្លួនប្រកបដោយវិជ្ជាជីវៈមិនលំអៀងក្នុងការធានាដល់ការទប់ស្កាត់អំពើទុរណកម្មនៅតាមមន្ទីរឃុំខ្លួននានានៅទូទាំងប្រទេសកម្ពុជាកាលពីថ្ងៃទី10ខែសីហាលោកសខេងក៏បានរំលឹកពីករណីចង្អៀតណែននៅក្នុងពន្ធនាគារដែរក្នុងពិធីប្រកាសចូលកាន់មុខតំណែងអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារលោកបានអះអាងថាលោកបានរំលឹកដល់រដ្ឋមន្ត្រីក្រសួងយុតិធម៌ឲ្យជំរុញដោះស្រាយសំណុំរឿងកក់ស្ទះឲ្យបានលឿនលោកសខេងព្រួយបារម្ភថាបើពន្ធនាគារបន្តផ្ទុកអ្នកជាប់ឃុំបន្ថែមទៀតមិនដឹងជាត្រូវដោះស្រាយយ៉ាងណាទេព្រោះបច្ចុប្បន្នមានអ្នកជាប់ឃុំជាង 40,000 នាក់ក្នុងចំណោមពលរដ្ឋ16លាននាក់លោកបន្តថាបើចំនួនអ្នកជាប់ឃុំបន្តកើនដល់ 50,000 ឬ 60,000 នាក់នឹងត្រូវសាងសង់ពន្ធនាគារបន្ថែមបានថាខ្ញុំមានការបារម្ភអានេះហើយយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ដើម្បីនឹងដោះស្រាយអញ្ចឹងគឺថាការខកសាងអានេះនឹងយើងមិនចង់ទេក៏ប៉ុន្តែជាមិនផុតអញ្ចឹងហើយសូមឲ្យអគ្គភពគាជាមួយអគ្គពន្ធនាគារនឹងគឺដើម្បីសិក្សាដាក់ក្នុងគម្រោងថវិកាប្រចាំឆ្នាំបាទដើម្បីយើងធ្វើពង្រីកបន្ថែមពីព្រោះថាកន្លែងខ្លះវាអត់សូវមានដីវាកន្លែងខ្លះមានដីហើយនៅពោធិ៍សាត់អីយើងមានដីធំដើម្បីនឹងធ្វើប្រធានផ្នែកនីតិកម្មនិងជំនួយផ្នែកច្បាប់នៃគណៈកម្មាធិការជាតិប្រឆាំងទុរណកម្មលោកតបសំភីប្រាប់អាស៊ីសេរីថាការដាស់តឿនរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺជាការជំរុញបន្ថែមពីភាពឯករាជ្យនៃស្ថាប័ននេះមន្ត្រីរូបនេះអះអាងថាគណៈកម្មាធិការជាតិប្រឆាំងទុរណកម្មតែងតែធ្វើការដោយឯករាជ្យនិងមិនដែលរងសម្ពាធពីរដ្ឋាភិបាលឡើយលោកបន្តថាគណៈកម្មាធិការជាតិប្រឆាំងទុរណកម្មក៏តែងតែឆ្មក់ចុះពិនិត្យមើលនៅតាមមណ្ឌលឃុំឃាំងនិងពន្ធនាគារដោយមិនបានជួយដំណឹងជាមុនព្រោះដើម្បីស្រាវជ្រាវរកភាពមិនប្រក្រតីគឺมันមានការជាសង្កត់ពីខាងរដ្ឋាភិបាលនៅរបាយការណ៍របស់យើងដែលយើងបានរកឃើញព្រោះរបាយការណ៍របស់យើងបានរកឃើញយើងបានលើកជាសំណងពរឲ្យអង្គភាពទាំងនោះគាត់ឲ្យសម្រួលនៅក្នុងអង្គភាពមួយចំនួនបើមិនជាយើងលើកអង្គសាសទៅដល់អង្គភាពដែលពាក់ព័ន្ធទាំងអស់ហ្នឹងអញ្ចឹងយើងអាចបានទទួលការជាសង្កត់ពីអង្គភាពណាដូចតែការសហការវាមិនទាន់ពេញលេញដូចខ្ញុំជម្រាបពីដំបូងអញ្ចឹងគឺនៅពេលដែលគាត់មានចំណុចយថាគាត់ទៅដល់ការសហការបានពេញលេញផ្ទុយពីការអះអាងនេះសង្គមស៊ីវិលខ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជាសង្កេតឃើញថាស្ថាប័នជាតិប្រឆាំងទុរណកម្មមិនទាន់ធ្វើការដោយឯករាជ្យពេញលេញនៅឡើយទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាគណៈកម្មាធិការជាតិប្រឆាំងទុរណកម្មធ្វើការមានប្រសិទ្ធភាពលើករណីមួយចំនួនដូចជា PM ធ្វើទុរណកម្មលើប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យកន្លងមកជាដើមប៉ុន្តែលោកថាស្ថាប័ននេះរងការរិះគន់ពីភាពឯករាជ្យរបស់ខ្លួនដោយសារស្ថាប័ននេះជារបស់រដ្ឋាភិបាលក្នុងគណៈរដ្ឋសភានិងរដ្ឋាភិបាលគ្រប់គ្រងដោយបកតែមួយលោកអំសំអាតយល់ថាដើម្បីកុំឲ្យមានការរិះគន់ពីភាពឯករាជ្យរបស់គណៈកម្មាធិការជាតិប្រឆាំងទុរណកម្មទាល់តែមន្ត្រីស្ថាប័ននេះ
មានការតាំងចិត្តខ្ពស់មានឆន្ទៈមោះមុតអនុវត្តវិជ្ជាជីវៈឲ្យបានត្រឹមត្រូវនិងមានអំណាចគ្រប់គ្រាន់អ្នកកម្មការនឹងអាចចូលលើចំហឯករាជ្យបានឬទេបើសិនជាឥឡូវហ្នឹងបើកើតឡើងដោយរដ្ឋាភិបាលហើយយើងដឹងថាគឺគ្រប់គ្រងដោយគណៈបក1ហើយរដ្ឋសភាក៏គណៈបក1ហើយប្រតិភិក៏ដោយគណៈបក9អញ្ចឹងស្រ័យចំណុចនេះគឺត្រូវតែមានការតាំងចិត្តហើយនឹងមានឆន្ទៈខ្ពស់ចំណែកពលរដ្ឋខ្លះសង្កេតឃើញថាគណៈកម្មាធិការជាតិប្រឆាំងទរណកម្មនេះហ៊ានចាត់វិធានការប្រឆាំងការធ្វើទរណកម្មលើពលរដ្ឋទុនខ្សោយទាល់តែមានភ្លើងខៀវពីប្រមុខរដ្ឋាភិបាលសាច់ញាតិជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះ4នាក់គឺលោកស្រីរិនរីដែលប្តីរបស់លោកស្រីឈ្មោះអានរួនរងការធ្វើទរណកម្មវាយទាត់ធាក់ពីមន្ត្រី PM ខេត្តបន្ទាយមានជ័យកាលពីខែមករារឿងចំនួនដីធ្លីយល់ថាគណៈកម្មាធិការជាតិប្រឆាំងទរណកម្មហ៊ានអន្តរាគមករណីហិង្សានោះដោយសារតែមានការបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមុនទើបហ៊ានបើកការស៊ើបអង្កេតនិងចាប់ខ្លួនមន្ត្រី PM 2នាក់បញ្ជូនទៅតុលាការក្នុងករណីវាយទាត់ធាក់ពលរដ្ឋ4នាក់នៅក្នុងទីបញ្ជាការដ្ឋាន PM ខេត្តប៉ុន្តែលោកស្រីថាមកដល់ពេលនេះគ្រួសារលោកស្រីនៅមិនទាន់បានទទួលយុត្តិធម៌ពេញលេញនោះទេអត់ទេអត់មានអីទេមានតែចម្លើយអីទេអង្កលពីណែអង្កលពីខេមកថាខេ4ខេ4ម្ដងខេ6ម្ដងមានគេចូលមកចោចាដែរចូលមកចោចាប៉ុន្តែពួកជនរងគ្រោះនោះมันព្រមព្រៀងគ្នាมันគ្រប់គ្នាទេខ្លះព្រមខ្លះអត់ព្រមអញ្ចឹងណាអត់ព្រមយកសំណងទេគេថាវាតិចណាស់ពេកឲ្យគេតិចណាស់ពេកគេមិនព្រមយកទេរបាយការណ៍ស្រាវជ្រាវចន្លោះខែវិច្ឆិកានិងខែធ្នូឆ្នាំ2019របស់អង្គការលើកលែងទោសអន្តរជាតិ Amnesty International ដែលចេញផ្សាយកាលពីខែឧសភាបង្ហាញថាពលរដ្ឋមួយចំនួនរងការធ្វើទរណកម្មដោយប៉ូលីសចាប់បង្ខំឲ្យសារភាពពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងញៀនរបាយការណ៍ដដែលបន្តថាជនរងគ្រោះនៃទរណកម្មនេះមួយចំនួនមកពីសហគមន៍ក្រីក្រហើយពួកគេរងគ្រោះដោយគ្រាន់តែឈរក្បែរឬជួញដូរគ្រឿងញៀននៅក្នុងសហគមន៍ក្រីក្រក៏ត្រូវបានចាប់ខ្លួននិងត្រូវរងទរណកម្មឬចាប់បង្ខំឲ្យសារភាពពាក់ព័ន្ធទៅនឹងគ្រឿងញៀនដែលជាហេតុនាំឲ្យជនស្លូតត្រង់ខ្លះត្រូវជាប់ពន្ធនាគារបណ្ដោះអាសន្នរយៈពេលយូរចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីងាកមកព័ត៌មានជុំវិញការដកប្រព័ន្ធអនុគ្រោះពន្ធ EBA វិញម្ដងក្រុមកម្មកររោងចក្រមួយចំនួនព្រួយបារម្ភពីការបាត់បង់ការងារធ្វើនឹងសោកស្ដាយដែលរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបណ្ដោយឲ្យបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% របស់សហភាពអឺរ៉ុបពួកគេលើកឡើងថាជំហររដ្ឋាភិបាលកម្ពុជានៅពេលនេះគឺបង្ហាញយ៉ាងច្បាស់ថាគិតតែពីអំណាចខ្លួនឯងដោយមិនខ្វាយខ្វល់ពីផលប្រយោជន៍របស់ក្រុមកម្មករនៅទូទាំងប្រទេសនោះទេក្រុមកម្មករនៅក្នុងវិស័យកាត់ដេរបង្ហាញការព្រួយបារម្ភដូចគ្នាថាស្ថានភាពការងាររបស់ពួកគេនឹងគ្មានស្ថិរភាពហើយជីវភាពរបស់ពួកគេនឹងកាន់តែធ្លាក់ចុះខណៈដែលទណ្ឌកម្មសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបដាក់លើប្រទេសកម្ពុជានឹងចូលជាធរមាននៅថ្ងៃទី12ខែសីហាដោយសារតែរដ្ឋាភិបាលមិនបានកែលម្អស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញកម្មកររោងចក្រយីដាផលិតខោខៅប៊យគឺលោកស្រីដោកសុវណ្ណរៀបរាប់ថាគ្រាន់តែវិបត្តិជំងឺ COVID-19 តែមួយមុខបានធ្វើឲ្យកម្មករនិងរោងចក្ររងគ្រោះត្រដាល់ខ្យល់ទៅហើយទម្រាំសហភាពអឺរ៉ុបកាត់ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ទៀតគឺកម្មករនឹងពិបាករស់បំផុតលោកស្រីជឿជាក់ថាការបាត់បង់ EBA 20% នេះមិនមែនជារឿងតូចតាចនោះទេដូច្នេះរោងចក្រជាច្រើនដែលនាំផលិតផលទៅកាន់ទីផ្សារអឺរ៉ុបអាចនឹងបិទទ្វារហើយរោងចក្រដែលនាំផលិតផលទៅកាន់ប្រទេសផ្សេងក្រៅពីអឺរ៉ុបក៏អាចរងផលប៉ះពាល់មួយចំនួនផងដែរយើងមើលមករយៈពេលខ្លីទៅនឹងកូវីដហ្នឹងហ្មងវាជាបញ្ហាមួយត្រូវប៉ះពាល់ឬមួយបងជំនឿគាគឺអាហារហូបចុកអីណាយើងឃើញថាដោយសារតែរោងចក្របិទឬក៏រោងចក្រជួការងារគឺមានបញ្ហាហើយហើយកន្លងមកយើងទទួលបានលុយសម្បទានពីក្រសួងការងារណា40ដុល្លារក្នុងមួយខែគាត់មក930ដុល្លារយើងមើលឃើញថាការផ្ដល់សម្បទានពីក្រសួងការងារមកហ្នឹងក៏មានការប្រប៉ាក់ច្រើនមែនទែនតម្រាំតាកម្មករយើងបានលុយ40ដុល្លារពីក្រសួងគឺយើងបានមិនពេញលេញផងមួយខែដែលយើងជួរហូតបានចុងការវិញហើយតាមក្រសួងប្រវត្តិលុយមកឲ្យទេបន្ទាប់មកទៀតលុយក្រុមហ៊ុនយើងគិតថាវាមិនប្រមាថទេក្រុមហ៊ុនក៏ផ្ដល់ឲ្យហើយប៉ុន្តែសួរទៅវិញថាលុយប៉ុណ្ណឹងតើយើងអាចចំណាយនឹងចំណូលរបស់យើងវាអត់សមអត់សមគ្នាណាតែកម្មករយើងទទួលហានិភ័យច្រើនខ្លះលក់ដីលក់អីហើយលោកស្រីបន្ថែមថាកម្មករក្នុងរោងចក្រតែងតែជជែកនិងសួរនាំគ្នាអំពីបញ្ហា EBA ហើយអ្នកខ្លះខកចិត្តដែលរដ្ឋាភិបាលមិនអាចដោះស្រាយរឿងនេះបានកម្មករមួយរូបទៀតធ្វើការនៅរោងចក្រផលិតខោអាវកីឡានៅក្នុងសង្កាត់ភ្នំពេញថ្មីគឺលោកស្រីយ៉នយឺតថ្លែងថាកម្មករភាគច្រើនសុទ្ធតែបានដឹងឮពីការបាត់បង់ EBA ហើយសុទ្ធតែព្រួយបារម្ភពីការបាត់បង់ការងារធ្វើនៅក្នុងពេលដ៏ខ្លីខាងមុខលោកស្រីឲ្យដឹងដែរថាថ្មីៗនេះតំណាងរោងចក្របានជូនដំណឹងដល់កម្មករថារោងចក្រអ
ាចនឹងពិបាកនៅក្នុងការបន្តឈរជើងនៅកម្ពុជាក្រោយបាត់បង់ EBA ជោគលំបាកសម្រាប់ពួកខ្ញុំកម្មករទី1ជីវភាពគ្រួសារបើសិនកម្មករមានការងារធ្វើមានជីវភាពដូចបានលុយប្រាក់ខែអីចឹងទៅផ្ញើទៅផ្គត់ផ្គង់ជីវភាពគ្រួសារអីមកចំណាយទី2ពួកខ្ញុំជាពាក់លុយខាងមីក្រូហិរញ្ញវត្ថុអីចឹងណាត្រូវបងឲ្យគេមួយខែបើសម្រាប់ខ្ញុំមួយខែ170 ដុល្លារអញ្ចឹងពួកខ្ញុំពឹងផ្អែកទៅលើប្រាក់ខែដែលខ្ញុំធ្វើឲ្យគេហ្នឹងគេបើប្រាក់ខែមកគឺឲ្យគេជាងពាក់កដាលបាត់ហើយពីខ្ញុំតើផ្ដាយខ្លាំងក៏បីព្រៀបបានទេព្រោះអីចំណេះចេះដឹងដូចជាពួកខ្ញុំកម្មករធម្មតាធ្វើបានតែកម្មកររោងចក្រអញ្ចឹងខ្ញុំមិនអាចទៅធ្វើអីផ្សេងក្រៅពីរោងចក្របានទេព្រោះរៀនក៏បានតិចអីចឹងអញ្ចឹងពួកខ្ញុំប្រឈមមុខខ្លាំងហើយតើផ្ដាយខ្លាំងបំផុតតែរដ្ឋាភិបាលគាត់ធ្វើឲ្យកម្មករប្រឈមមុខនឹងពិបាកវេទនាច្រើនអញ្ចឹងកាលពីខែមិថុនាកន្លងទៅអង្គការចំនួន3រួមមានអង្គការលីកាដូសម្ព័ន្ធសហជីពកម្ពុជានិងអង្គការសង្ត្រាល់បានចេញរបាយការណ៍ស្រាវជ្រាវសង្ខេបមួយស្ដីពីភាពជំពាក់បំណុលច្រើនលើសលប់នៅក្នុងវិស័យកាត់ដេរនៅកម្ពុជារបាយការណ៍បង្ហាញថាកម្មករធ្វើការនៅក្នុងវិស័យកាត់ដេរស្ទើរតែទាំងអស់ធ្លាក់ខ្លួនជំពាក់បំណុលវាន់កនិងគ្មានលទ្ធភាពសងបំណុលវិញប្រសិនបើការងាររបស់ពួកគេត្រូវបន្តព្យួរដោយសារតែវិបត្តិជំងឺ COVID-19 នេះមិនទាន់រាប់បញ្ចូលពីផលប៉ះពាល់បង្កឡើងដោយការបាត់បង់ EBA នៅឡើយផងកម្មករម្នាក់ទៀតធ្វើការនៅរោងចក្រនៅខេត្តស្វាយរៀងលើកឡើងថាក្រោយបាត់បង់ EBA នេះគឺកម្មករនៅទូទាំងប្រទេសអាចនឹងជួបគ្រោះធំពីរយ៉ាងគឺទី1កម្មករមួយចំនួនអាចនឹងបាត់បង់ការងារធ្វើតែម្ដងដោយសារតែរោងចក្របិទទ្វារករណីទី2ទោះបីជាកម្មករមួយចំនួនទៀតអាចនៅមានការងារធ្វើក្តីក៏ពួកគេនឹងបាត់បង់អត្ថប្រយោជន៍ផ្សេងៗហើយរោងចក្រនឹងឆ្លៀតឱកាសឈប់ដំឡើងប្រាក់ខែដូចឆ្នាំមុនៗទៀតផងចង់ស្នើទៅខាងក្រសួងការងារក៏ដូចជារដ្ឋាភិបាលបើកចិត្តឲ្យទូលាយនិងសម្លឹងឲ្យវែងឆ្ងាយពីអនាគតរបស់កម្មករកម្មការនីទាំងអស់ព្រោះថាកម្មកររោងចក្រនៅស្រុកខ្មែរនេះវាចុង 95% ដែលជាបំណុលខាងធនាគារអញ្ចឹងហើយគាត់បើសិនជាបាត់បង់ក្នុងការរោងចក្រនេះគឺគាត់ពិបាកនឹងថាលទ្ធភាពរកសងធនាគារខ្លាំងណាស់ហើយក៏គ្មានបងប្អូនមកយើងក៏មិនចង់ឃើញវិជាបរិបទខ្មែរខ្លួនឯងពិបាកវេទនាយ៉ាងដែរបងហើយក៏សូមស្នើឲ្យរដ្ឋាភិបាលបើសិនជាគាត់អាចកែប្រែនៃគំនិតក្នុងការចរចាទទួលយក20% EBA ហ្នឹងក៏អាចស្ដារលទ្ធភាពចំតៃបានក៏បកត្រឡប់មកយកវិញក៏បានដែរព្រោះនេះគឺជាផលប្រយោជន៍រួមសម្រាប់ជាជាតិខ្មែរទាំងមូលបាទទោះជាយ៉ាងណាកាលពីថ្ងៃទី10ខែសីហាកន្លងទៅអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងជាថ្មីទៀតថារដ្ឋាភិបាលនឹងមិនទៀមទាប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ដែលសហភាពអឺរ៉ុបបានដកនោះត្រឡប់មកវិញឡើយកម្មការនីម្នាក់ធ្វើការនៅរោងចក្រ Berry Apparel Cambodia គឺលោកស្រីវងយូរីប្រាប់ថាកម្មករភាគច្រើនមិនសប្បាយចិត្តនោះទេពេលឮដំណឹងថារដ្ឋាភិបាលមិនព្យាយាមដោះស្រាយបញ្ហាតាមសំណើរបស់សហភាពអឺរ៉ុបដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA លោកស្រីស្ដីបន្ទោសថាអ្វីដែលរដ្ឋាភិបាលកំពុងធ្វើនេះគឺកំពុងបង្កទុក្ខលំបាកដល់កម្មករពេលណាដែលដក EVA ពួកខ្ញុំនឹងខ្វះខាតអត់មានការងារធ្វើពួកខ្ញុំនឹងលំបាកដោយសារបញ្ហាទី1ឥឡូវយើងកំពុងតែល្វីជំងឺ COVID អញ្ចឹងរងចាក់ណាក៏គាត់អាចនឹងបិទធ្វើជាច្រើនទី2បើសិនជា EVA បិទពួកខ្ញុំក៏មានអីធ្វើដែរព្រោះបច្ចុប្បន្នសពថ្ងៃពួកខ្ញុំក៏ទៅមានអីបានធ្វើដែរហើយខ្ញុំក៏ទំចូលធ្វើការដូចគ្នាខ្ញុំឈឺមួយខែហ្នឹងអញ្ចឹងពួកខ្ញុំរត់តែពិបាកលើដើមនឹងពិបាកជីវភាពក្នុងគ្រួសារព្រោះបងប្អូនមួយចំនួនគាត់ក៏បានខ្ចីលុយធនាគារដូចខ្ញុំជាដើមអញ្ចឹងជ័យលុយធនាគារអត់មានលុយបង់អញ្ចឹងវាថាពេលខ្លះធនាគារក៏អត់មានយកយល់ពួកខ្ញុំដូចគ្នាគណៈកម្មការអឺរ៉ុបបានសម្រេចចិត្តដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ពីកម្ពុជាកាលពីថ្ងៃទី12ខែកុម្ភៈហើយសេចក្តីសម្រេចនេះនឹងត្រូវចូលជាធរមាននៅថ្ងៃទី12ខែសីហាគណៈកម្មការអឺរ៉ុបសម្រេចចិត្តបែបនេះបន្ទាប់ពីពិនិត្យយ៉ាងដិតដល់ដោយរកឃើញថារបបលហ៊ុនសែនបានបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនឹងជាប្រព័ន្ធផ្ទុយពីគោលការណ៍ពាណិជ្ជកម្មអឺរ៉ុបសមាគមរោងចក្រកាត់ដេរនៅកម្ពុជាធ្លាប់ព្យាករថាកម្មករខ្ទង់ចិត្ត1លាននាក់និងប្រឈមអត់ការងារធ្វើនៅពេលសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ហើយនៅពេលនោះក្រុមគ្រួសាររបស់កម្មករប្រមាណ3លាននាក់ផ្សេងទៀតនឹងទទួលរងផលប៉ះពាល់ពីវិបត្តិនេះដែរសមាគមរោងចក្រកាត់ដេរនៅកម្ពុជាសង្កត់ធ្ងន់ទៀតថាការដែលសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធនេះកម្ពុជានឹងបាត់បង់ការបញ្ជាទិញថែមទៀតហើយនឹងធ្វើឲ្យបាត់បង់ឱកាសការងារសម្រាប់កម្មករហើយឱកាសការងារនេះនឹងបាត់បង់ជារៀងរហូតអ
ចាលោកអ្នកនាងជាទីមេត្រីនៅពេលដែលពេលវេលាកំណត់ដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ចូលមកដល់នៅថ្ងៃទី12ខែសីហានេះតើគណៈកម្មការអឺរ៉ុបយល់ឃើញយ៉ាងណាជុំវិញការរដ្ឋបတ်សិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងការបន្តយុទ្ធនាការបង្ក្រាបអសរស្រានពីសំណាក់អាជ្ញាធររដ្ឋាភិបាលទៅលើក្រុមអ្នករីគុណនៅកម្ពុជាចាសសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតនេះលោកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានី Washington ពលរដ្ឋរស់នៅក្នុងខេត្តត្បូងឃ្មុំមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចិន Hagmeni Wen Investment បានធ្វើដំណើរទៅដាក់ញត្តិនៅក្រសួងយុតិធធនិងក្រសួងមហាផ្ទៃក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី11ខែសីហាម្សិលមិញពួកគេស្នើឲ្យស្ថាប័ននេះអន្តរាគមដោះលែងតំណាងពលរដ្ឋម្នាក់និងស្នើឲ្យអាជ្ញាធរខេត្តនេះឈប់គម្រាមកំហែងនិងប្រើហិង្សាទៅលើពលរដ្ឋដែលតវ៉ាការពារដីសហគមន៍លោកហេងរស្មីរាយការណ៍ព័ត៌មាននេះពលរដ្ឋ36នាក់តំណាងឲ្យពលរដ្ឋ28គ្រួសាររស់នៅភូមិស្រែប្រាំងនិងភូមិបោះស្នោឃុំត្រពាំងព្រីងស្រុកដំបែឲ្យដឹងនៅថ្ងៃទី11ខែសីហាថាមូលហេតុដែលពួកគេមកដាក់ញត្តិដោយសារតែក្រុមហ៊ុនចិនបានរំលោភយកដីសហគមន៍ជាង 1,000 ហិកតាអស់ទាំងស្រុងដោយមានកម្លាំងសមត្ថកិច្ចរាប់រយនាក់គម្រាមកំហែងមកលើពលរដ្ឋមិនឲ្យតវ៉ាតំណាងពលរដ្ឋលោកថាលីដាឲ្យដឹងថាក្រសួងមហាផ្ទៃនិងក្រសួងយុតិធម៌បានទទួលញត្តិរបស់ពួកគេរួចហើយនៅថ្ងៃទី11ខែសីហានេះលោកថាអាជ្ញាធរខេត្តត្បូងឃ្មុំនៅតែដាក់ពង្រាយកម្លាំងសមត្ថកិច្ចយាមកាមឲ្យក្រុមហ៊ុនចិនដែលកំពុងឈូសឆាយរំលោភយកដីសហគមន៍និងគម្រាមពលរដ្ឋមិនឲ្យចូលទៅតំបន់នោះលោកថាមកដល់ពេលនេះមានពលរដ្ឋ30នាក់កំពុងលាក់ខ្លួននៅក្នុងព្រៃមិនហ៊ានចេញមកលំនៅឋានវិញទេព្រោះខ្លាចអាជ្ញាធរចាប់ខ្លួនរីឯពលរដ្ឋម្នាក់ទៀតកំពុងជាប់ពន្ធនាគារដោយសារតែតវ៉ាទាមទារដីសហគមន៍32គ្រួសារហ្នឹងត្រូវបានមិនទាន់បានត្រឡប់ទៅចូលមូលដ្ឋានវិញទេបងដោយសារតែនៅមូលដ្ឋានមានការគម្រាមកំហែងពលរដ្ឋដែលគាត់តវ៉ាតឈូសឆាយហើយគេបានសាងសង់ជាខ្ទមជាអីកន្លែងស្នាក់នៅរបស់គេហើយមានអាជ្ញាធរគេនៅជៀមការពារក្រុមហ៊ុនហ្នឹងមិនឲ្យពលរដ្ឋទៅកន្លែងដីហ្នឹងទៀតទេបងហើយបើសិនជាអ្នកណាចូលគេនឹងចាប់ទាំងអស់ពលរដ្ឋមានចំនួនដីធ្លីលោកសាមចំណានចាត់ទុកទង្វើរបស់អាជ្ញាធរខេត្តនេះធ្វើឲ្យពលរដ្ឋរាប់សិបគ្រួសារលំបាកវេទនានិងខ្វះស្បៀងអាហារដោយសារតែរត់គេចចេញពីការគម្រាមកំហែងនិងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរលោកថាពលរដ្ឋចង់ឲ្យអាជ្ញាធរខេត្តបកស្រាយឲ្យបានច្បាស់លាស់ទាក់ទិនទៅនឹងចំនួនដីធ្លីនេះព្រោះអាជ្ញាធរមូលដ្ឋានអះអាងថាក្រុមហ៊ុនចិនបានទិញដីពីពលរដ្ឋដែលមានប្លង់កម្មសិទ្ធិឬប្លង់រឹងត្រឹមត្រូវលោកសុកសរិទ្ធអភិបាលស្រុកដំបែហ្នឹងគឺគាត់បាននិយាយថាពេលចឹងគឺដីហ្នឹងគឺបានដោះស្រាយជូនប្រជាពលរដ្ឋរួចរាល់ហើយអញ្ចឹងតើដោះស្រាយរបៀបម៉េចដោះស្រាយតាមរយៈអីគេមួយខ្ញុំចង់សួរហើយមួយទៀតដីហ្នឹងគាត់ថាក្រុមហ៊ុនគេមានប្លង់បានកម្មសិទ្ធិគ្រប់គ្រាន់អញ្ចឹងខ្ញុំចង់សួរថាតើជនជាតិបរទេសមានសិទ្ធិទិញធ្វើប្លង់នៅលើទឹកដីដែលមិនមែនជាទឹកដីស្រុកកំណើតខ្លួនឯងបានដែរទេដែលយើងមិនមែនជាជាតិខ្មែរក្រុមសាញ្ញាត់មានស្នាមមេដៃពលរដ្ឋចំនួន4នាក់តំណាងឲ្យពលរដ្ឋ128គ្រួសារបានបញ្ជាក់ថាកាលពីសប្តាហ៍មុនអាជ្ញាធរខេត្តត្បូងឃ្មុំបានប្រើប្រាស់កម្លាំងសមត្ថកិច្ចរួមទាំងពជាការពារភូមិ400នាក់ប្រើប្រាស់អំពើហិង្សាចាប់ខ្លួននិងបង្ខំឲ្យពលរដ្ឋបដិសេធមេដៃឈប់តវ៉ាទាមទារដីធ្លីពីក្រុមហ៊ុនចិនពួកគេស្នើសុំឲ្យក្រសួងយុត្តិធម៌ដោះលែងពលរដ្ឋម្នាក់គឺលោកសាមសានដែលអាជ្ញាធរចាប់ខ្លួនកាលពីសប្តាហ៍មុនអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកផាតសុផានិតនិងអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនដើម្បីឆ្លើយបំភ្លឺរឿងនេះតែពួកគេបានចុចផ្ដាច់ទូរស័ព្ទនៅថ្ងៃទី11សីហាចំណែកអភិបាលខេត្តត្បូងឃ្មុំលោកជាមច័ន្ទសុផាន់អភិបាលស្រុកដំបែលោកសុកសារិទ្ធនិងតំណាងក្រុមហ៊ុនចិន Hamini Men Investment ក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះមន្ត្រីសម្របសម្រួលសមាគមសិទ្ធិមនុស្សអាត6ខេត្តត្បូងឃ្មុំលោកលេងសេងហានយល់ថាការចាប់ខ្លួនប្រជាពលរដ្ឋក្នុងរឿងចំនួនដីធ្លីនេះគឺជាទង្វើផ្ទុយទៅនឹងគោលការណ៍ណែនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាក្រសួងមហាផ្ទៃនិងក្រសួងយុត្តិធម៌គួរតែពន្យល់ដំណោះស្រាយញត្តិរបស់ប្រជាពលរដ្ឋនិងត្រូវបកស្រាយឲ្យបានច្បាស់លាស់ពីគម្រោងវិនិយោគរបស់ក្រុមហ៊ុនចិននេះសូមឲ្យថ្នាក់ជាតិសូមឲ្យលោកពិនិត្យហើយនឹងទទួលយកសំណើរបស់ជីវរដ្ឋទៅតាមការស្នើសុំរបស់គាត់ហើយចោះសាយជ្រាវទៅរកឲ្យឃើញនៅភាពស្របជួនជីវរដ្ឋដើម្បីឲ្យពួកគាត់អស់ចិត្តថាតើរវាងក្រុមហ៊ុនហើយនឹងពជាពលរដ្ឋមួយណាត្រឹមត្រូវស្របតាមគោលការណ៍ច្បាប់សហគមន៍ស្រែប្រាំងនិងភូមិបោះស្នោមានទំហំជាង 1,200 ហិកតានៅជាប់ព្រៃឆ្លងឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំ
សហគមន៍នេះមានទឹកជន់លិចជារៀងរាល់ឆ្នាំសម្បូរទៅដោយត្រីនិងសត្វស្លាប់រស់នៅហើយអ្នកភូមិរាប់រយគ្រួសារតែងតែប្រមូលផលនេសាទនៅរដូវវស្សានិងធ្វើកសិកម្មនៅរដូវប្រាំងក្រមពលរដ្ឋបានចោទថាអាជ្ញាធរមួយចំនួនបានខົບខិតគ្នាលួចដីព្រៃសហគមន៍អស់មួយចំនួនធំតើឲ្យក្រុមហ៊ុនចិននិងបានខົບខិតគ្នាធ្វើប្លង់ជាប្រព័ន្ធខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីងាកមកព័ត៌មានពីស្ថានភាពរបស់អ្នកដែលចូលរួមការតវ៉ាទាមទារឲ្យមានការដោះលែងលោករងឈុនវិញម្ដងមកដល់ពេលនេះស្ថានភាពរបួសរបស់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យគឺអ្នកស្រីអុកឆាយាវីគឺកាន់តែធ្ងន់ធ្ងរបន្ទាប់ពីជនមិនស្គាល់មុខបានទាញម៉ូតូរបស់អ្នកស្រីបណ្ដាលឲ្យដួលសន្លប់កាលពីរសៀលថ្ងៃទី10ខែសីហាកូនស្រីជនរងគ្រោះចាត់ទុកគ្រោះថ្នាក់ចរាចរណ៍លើម្ដាយរបស់នាងនេះថាជាការប៉ុនប៉ងសម្លាប់អ្នកស្រីអុកឆាយាវីហើយក៏បានអំពាវនាវឲ្យអាជ្ញាធរស្វែងរកចាប់ជនដៃដល់មកដំទាទោសតាមច្បាប់ចំណែកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះកូនស្រីអ្នកស្រីអុកឆៃយាវីគឺកញ្ញាយិនម៉ូលីនីថ្លែងនៅរសៀលថ្ងៃទី11ខែសីហាថាម្ដាយរបស់កញ្ញាហៅមាត់នឹងជាប់ភ្នែកព្រមទាំងមានទភាពទ្រុឌទ្រោមយ៉ាងខ្លាំងជាពិសេសគឺដៃឆ្វេងមិនអាចកាន់អ្វីបាននោះឡើយកញ្ញាបន្ថែមថាបច្ចុប្បន្នម្ដាយរបស់កញ្ញាសម្រាប់ព្យាបាលជំងឺនៅផ្ទះហើយពិសារបបោបានតិចតួចដោយមិនអាចនិយាយស្ដីបានច្រើនដូចជាពេលមុនឡើយកញ្ញាបន្តថាកញ្ញានឹងប្តឹងប៉ូលីសរកយុត្តិធម៌ជូនដល់ម្ដាយរបស់កញ្ញាក្នុងពេលឆាប់ឆាប់ពីព្រោះថាកញ្ញាយល់ឃើញថាគ្រោះថ្នាក់ចរាចរណ៍នេះគឺជាការប៉ុនប៉ងធ្វើបាបម្ដាយរបស់នាងចានេះគឺជាការឈឺចាប់មួយដែលខ្ញុំទទួលយកមិនបានទេប៉ាគាត់ខលមកព្រាមគឺខ្ញុំស្លាប់អស់ហើយលោកពូខ្ញុំសឹងតែស្លាប់ទៅអាចទាំងប៉ុនប៉ងសម្លាប់ដោយសារតែពេលហ្នឹងគឺគាត់នៅពីរនាក់អញ្ចឹងណាប៉ាគាត់អត់សូវត្រូវអីទេអញ្ចឹងប៉ាគាត់ជាសាក់សីនៅកន្លែងកើតហេតុគឺគាត់ឃើញជនមិនស្គាល់មុខពីរនាក់ពាក់អាវធំហើយពាក់មួកជិះម៉ូតូធំគឺពួកគាត់ជិះមកគឺបំណងផ្ដួលកន្ត្រាក់ម៉ូតូមកឲ្យដួលតែម្ដងនៅថ្ងៃទី11ខែសីហានេះមានក្រុមយុវជនកម្មករនិងប្រជាពលរដ្ឋជាច្រើនអ្នកបានបណ្ដាក់គ្នាទៅសួរសុខទុក្ខអ្នកស្រីអុកឆៃយាវីដល់ផ្ទះនៅស្រុកគៀនស្វាយខេត្តកណ្ដាលជាបន្តបន្ទាប់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយាវីជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងពេលដែលអ្នកស្រីធ្វើដំណើរជាមួយប្តីរបស់គាត់ត្រឡប់មកពីធ្វើការនៅរាជធានីភ្នំពេញនៅរសៀលថ្ងៃទី10ខែសីហាអ្នកស្រីអុកឆៃយាវីអះអាងថាគ្រោះថ្នាក់ចរាចរណ៍នេះគឺកើតឡើងដោយសារតែបុរស២នាក់ពាក់អាវខ្មៅបានចាប់រុញដៃចង្កូតម៉ូតូរបស់អ្នកស្រីបណ្ដាលឲ្យដួលសន្លប់នៅភូមិចិនកោះឃុំកុកគីស្រុកគៀនស្វាយខេត្តកណ្ដាលចាតតោងនឹងបញ្ហានេះអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបានប្រាប់អសីស្រីថាប៉ូលីសមិនទាន់មានវិធានការចំពោះគ្រោះថ្នាក់ចរាចរណ៍ទៅលើអ្នកស្រីអុកឆៃយាវីនៅឡើយទេដោយសារតែមិនទាន់មានបណ្ដឹងពីសមីខ្លួននៅឡើយអញ្ចឹងគាត់ទៅដើរអបក្បាលឌូលណាបាត់ទៅហើយគាត់ចំបាច់គាត់របស់ផ្សេងខ្ញុំទៅអស់ជារងយើងធ្វើប្រជាទៅទៅទៅបដិងទៅទៅធ្វើគឺបាត់ហេតុទៅនិយាយហេតុការថាទីណាបានគឺមានមូលដ្ឋានសម្រាប់ស្វែងជាសឺគេតែគាត់ថាគាត់ចៃតាំងទៅគុកគឺទៅរកបនិញទៅស្នាគឺទៅធ្វើសម្រាប់ហេតុរបស់គាត់តាជឿរកគាត់ដល់ផ្ទះឬគាត់ទៅទៅស្រាក់ការបលិសគាត់យល់ចឹងវិញផងណាលោកទោះជាយ៉ាងណាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាអ្វីត្បិតតែជនរងគ្រោះពុំទាន់បានប្តឹងប៉ូលីសឲ្យជួយរកយុត្តិធម៌ក៏ដោយក៏សមត្ថកិច្ចមានកាតព្វកិច្ចស៊ើបអង្កេតដើម្បីរកមូលហេតុជាក់លាក់អំពីគ្រោះថ្នាក់ចរាចរណ៍នេះដែរគឺដើម្បីការពារសុវត្ថិភាពដល់ប្រជាពលរដ្ឋលោកបញ្ជាក់ថាប្រសិនបើអាជ្ញាធរមិនស្រាវជ្រាវករណីនេះឲ្យបានដឹងហេតុផលច្បាស់លាស់ទេនោះនឹងរងការរិះគន់ពីប្រជាពលរដ្ឋថាអាជ្ញាធរនៅពីក្រោយខ្នងគ្រោះថ្នាក់ចរាចរណ៍នេះមិនខានឡើយខ្ញុំគិតថាជាទួលនីតិរបស់សមត្ថកិច្ចគួរតែលោកកុំបដិសេធកុំព្យាយាមរុញរឿងនឹងចាញ់ណាគួរតែលោកព្យាយាមដើម្បីស្រាវជ្រាវនិងលើកទឹកចិត្តឲ្យអ្នកដែលរងគ្រោះនឹងគាត់ដាក់ពាក្យបណ្ដឹងហើយនឹងធ្វើយ៉ាងណាដើម្បីដោះស្រាយពាក្យបណ្ដឹងរបស់គាត់ខិតខំស្វាស្វែងរកអ្នកដៃដល់ដែលមានការប្រព្រឹត្តនៅក្នុងរឿងនឹងយើងមិនដឹងថាតើរឿងនឹងវាជាមូលហេតុអីទេប៉ុន្តែគាត់ថាព្យាយាមធ្វើម៉េចស្រាវជ្រាវរកឲ្យឃើញអានឹងយើងនឹងដឹងការពិតហើយអ្នកស្រីអុកឆៃយាវីជាមនុស្សស្និទ្ធនឹងប្រធានសហព័ន្ធសហជីពកម្ពុជាលោករងឈុនហើយអ្នកស្រីតែងតែដឹកនាំក្រុមយុវជននិងកម្មករតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញដើម្បីទាមទារឲ្យតុលាការដោះលែងលោករងឈុនជាបន្តបន្ទាប់ចាប់តាំងពីមានការតវ៉ានេះមកអ្នកស្រីត្រូវបានមនុស្សប្លែកមុខជាច្រើនអ្នកជិះម៉ូតូតាមដានអ្នកស្រីរហូតមក
យ៉ាងអ្នកត្រីអុកឆៃយវីអះអាងថាបើទោះបីជាអ្នកត្រីជួបគ្រោះថ្នាក់បែបនេះក្តីគឺអ្នកត្រីនៅតែប្រកាន់ចំហដឹកនាំប្រជាប្រដ្ឋតវ៉ាស្វែងរកយុត្តិធម៌ជូនលោករងឈុនជាដដែលចាននាងខ្ញុំអៃសុធានីអាស៊ីសេរីពីរដ្ឋធានី Washington ចលនានាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតឲ្យដឹងថាក្រៃពីមានចំនួនដីធ្លីក្នុងរយៈពេលមួយទសវត្សជាមួយក្រុមហ៊ុនស្កសតដ៏ធំបំផុតនៅអាស៊ីនិងជាអ្នកប្រកួតប្រគំដ៏សំខាន់មួយនៅក្នុងចំណោមអ្នកប្រកួតប្រគំធំ3របស់ក្រុមហ៊ុន Coca-Cola